Update ហាងឆេងមាសនៅថ្ងៃច័ន្ទទី19ខែ1សម្រាប់តម្លៃមាសបច្ចុប្បន្នគឺនៅ4659ដុល្លារក្នុងមួយអោនដែលស្មើនឹង5614ដុល្លារក្នុងមួយតម្លឹងបើគិតជាជីខ្ទង់561ដុល្លារក្នុងមួយជីហើយសម្រាប់ហាងឆេងមាសនៅព្រឹកថ្ងៃច័ន្ទនេះគ្រាន់តែបើកផ្សារភ្លាមគឺឡើងមកច្រើនមែនតើឡើងដល់តម្លៃ4690ដុល្លារក្នុងមួយអោនអញ្ចឹងសម្រាប់ទិសដៅមាសនៅថ្ងៃច័ន្ទនេះគឺទីផ្សារមាសនឹងចុះមកវិញខ្លះរួចនឹងបន្តឡើងទៅលើទៀតអញ្ចឹងសម្រាប់បងប្អូនដែលរងចាំទិញមាសយើងគួរតែទិញនៅតម្លៃដែលទាបនៅពេលដែលមាសចុះមកក្រោមវិញគឺនៅតម្លៃ4617សម្រាប់តម្លៃខាងក្រោមនេះបើសិនជាបងប្អូនទិញគួរតែទិញតូចហើយបើសិនជាមាសនៅតែបន្តចុះទៀតយើងអាចទិញថែមបានទៀតនៅតម្លៃ4597ឬក៏4600អញ្ចឹងសម្រាប់តម្លៃខាងក្រោមនេះគឺល្អមែនទែនក្នុងការទិញមាសចំណែកឯតម្លៃលក់តម្លៃលក់ទោះបីមាសឡើងទៅពីក្រោមនេះទៅរៀងច្រើនក៏ដោយអញ្ចឹងយើងអាចលក់បាននៅពេលដែលមាសឡើងទៅរកកំពូលកាលពីព្រឹកមិញវិញគឺនៅតម្លៃ4690ហើយយើងអាចលក់ថែមបានទៀតបើសិនជាមាសនៅតែបន្តឡើងគឺនៅតម្លៃ4710សម្រាប់តម្លៃខាងលើគឺបងប្អូនអាចដាក់ sell limit បានហើយសម្រាប់បងប្អូនដែលមានបំណងចង់ចូលរួមក្នុង Channel Telegram បងប្អូនអាចចូលរួមបានហើយសម្រាប់បងប្អូនដែលមានបំណងចង់បើក account ទិញលក់មាសនៅ Blackwell ដែលមាន spread ទាប swap តិចហើយនឹង no commission គឺអត់មាន commission ទេគឺអាចទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ Telegram 016 87 95 11។